សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងកាពិឆាក្តឹបស្វាយចានឹងកន្ទួតយើងមានក្តឹបស្វាយកៅលមៀតមានកន្ទួតចាអ្នកទាំងអស់គ្នាប្រកាសជាស្រក់ទឹកមាត់ហើយចានេះគឺជាដើមកន្ទួតចាមានផ្លែច្រើនរសជាតិវាជូរអែមចាហើយចំណែកត្រួយកន្ទួតគឺយើងអាចយកទៅធ្វើលក់បុកល្ហុងបានណាបុកល្ហុងខ្មែរហើយនឹងធ្វើសង្វាក់ធ្វើណែមអាចយកធ្វើតំណប់បានតំណប់ហើយនេះគឺជាផ្ការបស់ស្វាយកៅលមៀតចានេះផ្កាឆ្នាំនេះច្រើនចាប៉ុន្តែមិនទាន់មានក្តឹបច្រើនទេគឺយើងឃើញមានមួយចកោមពីរចកោមនៅខាងក្នុងហ្នឹងចានេះគឺជាផ្កាដំបូងចេញផ្លែមកក្តឹបលមោមយើងបេះហ្មងចាសម្រាប់ក្តឹបស្វាយកៅលមៀតនេះយើងអាចយកមកធ្វើជ្រក់ត្រាំបានណាចាតែនេះថ្ងៃនេះគឺខ្ញុំបេះយកមកធ្វើស្រស់គឺខ្ញុំមកលាយជាមួយនឹងកាពិឆាចាគឺក្តឹបស្វាយតាមដៃថ្មីថ្មីអញ្ចឹងគឺឆ្ងាញ់ចាតោះយើងមកធ្វើកាពិឆាទាំងអស់គ្នាចាមានកាពិឆៅស្ករក្រហមប៊ីចេងខ្ទឹមសខ្ទឹមក្រហមនិងម្ទេសស្រស់ចាតោះយើងចាប់ដើមឆាកាពិដំបូងគឺយើងប្រើប្រេងឆា2ស្លាបព្រាទៅដាក់ឲ្យក្ដៅហើយយើងចាប់ដើមបំពងនៅអាខ្ទឹមក្រហមដែលយើងហាន់ចិនិតចិនិតនេះឲ្យវារៀងឈ្ងុយបន្តិចសិនព្រោះខ្ទឹមក្រហមវារៀងទឹកចឹងយើងលីងខ្ទឹមក្រហមមុនហើយយើងលីងខ្ទឹមក្រហមបដាចឹងទៅយើងអាចយកកាពិមួយស្លាបព្រាកន្លះដែលយើងរៀបរាប់ខាងលើហ្នឹងចូលមកលាយជាមួយទឹកកាចចានចកឹះហ្នឹងដើម្បីឲ្យវាមានជ្រោះអាដីកំតិកទីនៅក្នុងកាពិហ្នឹងចាបន្តមកទៀតគឺយើងយកខ្ទឹមក្រហមហ្នឹងរុញទៅគៀនទៅយើងចាប់ដើមលីងខ្ទឹមសច្រាំនេះឲ្យវាឈ្ងុយហើយយើងលីងឲ្យវាឈ្ងុយហើយចាំយើងដាក់ស្ករក្រហមចូលចាស្ករក្រហមយើងប្រើមកលព្រាកន្លះអីទៅយើងកឡោចវាឲ្យវារៀងឡើងជើងក្រងឲ្យវាឡើងជើងក្រងហើយយើងដាក់ប៊ីចេងមកលព្រាកាហ្វេទៅហើយនឹងចាក់អាទឹកកាពិដែលយើងលាយជាមួយទឹកហ្នឹងយើងចាក់សម្រិតយកតាអាខាងលើតាដីក្រោមយើងចាក់ចេញចាព្រោះអីក៏អាចមានកាកកំតិចនៅក្រោមពេលដែលយើងដាក់គ្រឿងចូលសពអស់ហើយយើងអាចភ្លក់បានរសជាតិដែលយើងចង់បានចាកាពិឆាយើងត្រូវការរសជាតិនឹងផ្អែមផ្អែមប្រៃចាអញ្ចឹងពេលដែលយើងភ្លក់ល្មមហើយយើងដាក់ភ្លើងកឡោចវាអញ្ចឹងរហូតដល់ទឹករៀងរីងបន្តិចរៀងខាប់ល្មមយើងអាចដួសយកមកញ៉ាំបានហើយប៉ុន្តែយើងត្រូវទុកឲ្យត្រជាក់សិនចាត
tao dâng mà lấy tật trái score nhằm mùi cực tuột chà nhằm pra mà tế mà crop score có hôm mùi xa lập rìa bái tật trái mùi lập rìa bái bì chênh tích chà ní nhằm lấy thần tích chân nhằm đã score thần tích á ná hay nè nó khá nế lấy chân châu khá nế hay nè nó khá nế ách phá luộc nơi rô chịp đời nè nó khá nế châu chật tớ hay dân chạp đàm ở đâm cần tuột ở đang gặp bài tịch tự chạm châu cho môi nâng tự trái score để dừng đi hơi nữa chà chân ngăn tay mà đòn chà អ្នកទាំងអស់គ្នាប្រហែលជាកំពុងតែលេបទឹកមាត់ហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រកបជាលេបទឹកមាត់ដូចខ្ញុំដែរចា៎នេះគឺកាពិឆារបស់យើងជ្រលក់ក្តាប់ស្វាយឆ្ងាញ់ណាស់